ឬ Chelsea ມັນខលនឹងកីឡាករណា ខាងជាមួយនឹងខ្លួននៅឡើយធូម៉ាត់ធូឆែលនិយាយថាគាត់មិនខ្វល់ថាវិធីសាស្ត្រគ្រប់គ្រងរបស់គាត់ធ្វើឲ្យកីឡាករឆែលស៊ីស្អប់គាត់នោះទេហើយទទួលស្គាល់ថាគាត់ប្រហែលជាមិនសូវជាមាននិរិយជលចិត្តនោះទេនៅពេលនេះបន្ទាប់ពីលោកបានបន្តអាវេហ្វឹកហ្វឺនជាកតាបកិច្ចនៅក្នុងថ្ងៃអទេនដែលជាថ្ងៃឆប់សម្រាកលទ្ធផលពីស្មាររបស់ក្រុមតូគីអូកាល់ពីចុងសប្តាហ៍កន្លងទៅបានជំរុញឲ្យលោកធូម៉ាត់ធូឆែលប្តល់ដំណែងជួនដល់ក្រុមរបស់លោកភ្លេមភ្លេមដូចតែប្រែបច្ចេកទេសនឹង ដោយឈ្នះតែមួយប្រគួតតែប៉ុណ្ណោះនៅក្នុងចំណោម5ប្រគួតចុងក្រោយរបស់ពួកគេគ្រូ Chelsea រូបនេះក៏បានប្រាប់ទៅកាន់សារព័ត៌មានថាប្រសិនបើអ្នកចង់ត្រូវបានគេស្រឡាញ់ជាច្រើនរហូតថ្ងៃនេះមិនគួរខ្លាំងជាងគ្រូបង្វឹកបាល់ទាត់កំព្រិតខ្ពស់នោះទេវានឹងមិនកើតឡើងនោះទេនៅពេលអ្នកខ្ញុំប្រហែលជាมันមានប្រជាប្រិយភាពនោះទេខ្ញុំត្រូវការថ្ងៃសម្រាកក៏ប៉ុន្តែខ្ញុំក៏លុបចោលថ្ងៃអាទិត្យដែរខ្ញុំក៏មានកម្រងខ្លះនៅព្រឹកថ្ងៃអាទិត្យហើយក៏ត្រូវបានលុបចោលគ្មានអ្នកណាជាលានចេញទៅណានោះទេពួកគេទទួលខុសត្រូវរបស់ពួកគេហើយនោះគឺជាអ្វីដែលខ្ញុំស្រឡាញ់ចំពោះក្រុម ភីហេតផុលដែល Manchester City យកបាន Haaland ក្រុមពេជ្រដ៏ឆ្នើមរបស់ក្រុម Borussia Dortmund ទីបំផុតបានសម្រេចចិត្តផ្ទទេទៅចូលរួមជាមួយនឹងក្រុម Manchester City ជាមួយនឹងសពលភាពក ontractal ចុងខែមិថុនាឆ្នាំ2027កាពទេនេះគឺដំណើរការទៅបានដោយភេកីក្លឹប மே ខីវយល់ព្រមទូទាត់ដម្លៃផ្ដាច់ក ontractal 64លានប៉ោនមកកាន់ក្លឹបអាណាជាបាហើយក៏សម្រេចកិច្ចព្រមព្រៀងថ្លៃពលកម្មរួចរាល់រវាងភេកីកីឡាករផ្តល់រួចហើយដែរតើនៅពីក្រោយការសម្រេចចិត្តដ៏ថ្នាក់កីឡាករយល់ព្រមបោះបងសម្ណើពីក្លឹបយក Real Madrid និង Barcelona ជា ឯកខ្លះទៅបើតាមការចុះផ្សាយរបស់ CT Extra បានឲ្យដឹងថា Headpol ចម្បងពីរដែលបាននាំឲ្យកីឡាករស៊ិនជេណូខវេយល់ព្រមផ្លាស់ប្តូរទៅកាន់ទឹកដី ETH Stadium គឺដោយសារតែទីមួយ Haaland មានបេដងផ្សារភ្ជាប់ទៅនឹងក្លឹប Manchester City ចាប់តាំងពីក្មេងមកដោយដែលលោកអ្នកបានដឹងស្រាប់ហើយថាឪពុករបស់ Erling Haaland ត្រប់ជាអឌិតកីឡាករលេងឲ្យក្រុម Manchester City ហើយពេលកូនធំធាត់ឡើងលោកក៏បានបង្រៀនឲ្យកូនស្រឡាញ់និងគ្រប់គ្រងក្លឹបអង់គ្លេសមួយនេះចាប់តាំងពីដំបូងគណៈជនតិរបស់ Haaland ផ្ទាល់ក៏បានបាក់ចិត្តទៅលើក្រុម Manchester City ដូចគ្នាអំឡុងពេលធំធាត់ទីពីរ ទទួលបានឱកាសទៅសម្រាប់ការលើកពានរង្វាន់ UEFA Champions League ជាលើកដំបូងនោះទៅជាជ័យជម្នះដ៏មានន័យពេតប្រកាស Man City គឺមិនទាន់ស្គាល់ឫជាតិកាជំនះពានរង្វាន់អឺរ៉ុបនៅឡាយទេហើយ Haaland ចង់ប្រើចំណែកនៃទេពកុសលរបស់ខ្លួនទៅចូលរួមជាមួយនឹង Club ណាមួយបានមានឱកាសបំរើការក្រុមការដឹកនាំរបស់កម្ពុជាអ្នកຈັດការទិដ្ឋទៅលោក Pep Guardiola ក៏ដូចជាកីឡាករមានទេពកុសលឯទីទៀតដូចជា Phil Foden និង Kevin De Bruyne ជាដើម Rodrigo ទទួលបានប្រាក់យ៉ាងច្រើននៅក្នុងការទៅចូលរួមជាមួយនឹងក្រុម Real Madrid តាំងតាំងពេលដែល Erling Haaland ផ្លាស់ទៅកាន់ក្រុម Manchester City ជាមួយគ្នានោះផងដែរយើងក៏ទទួលបានដំណឹងដ៏គួរឲ្យទឹកចិត្តមួយផ្សេងទៀតជំវិញអនាគតរបស់ខ្សែការពារ Antonio Rodrigo Del ឬខ្លាំងជាកីឡាករគ្មានម្លាយខ្លួននៅលើទីផ្សារដ៏ដូចកីឡាករដ៏ក្ដៅខាងមុខនេះយ៉ាងណាកីឡាករហាក់បីដូចរសឃើញ Club ជួយជើងហើយនោះគឺ Real Madrid បើយើងទៅតាមសាសព័ត៌មានពី The Athletic បានចុះផ្សាយថាតារាបាល់ទាត់វ័យ29ឆ្នាំបានព្រមព្រៀងទំលាក់ចុងបិចចောင်းហត្ថលេខាលើក ontract រយៈ នៅក្នុងក្រុមយកអេស្ប៉ាញរៀលマ ட் រីតពលគឺមានសុពលភាពក ontract រហូតដល់ចុងខែមិថុនា2026គេនឹងទទួលបានប្រាក់ពលកម្មចូលហូតដល់ប្រាក់9ទៅ10លានអឺរ៉ូនៅក្នុងមួយឆ្នាំជារួមបកាត់ពន្ធហើយគឺអាចទទួលបាន400,000នៅក្នុងមួយសប្តាហ៍ឯនោះពីក្លឹបអធិរាជសក្រុមនេះគឺមួយគុណ twe ជាពីបធៀបទៅនឹងប្រាច់ធូលដែលគេរកបាននៅក្នុងតៅខីឆែលស៊ីហើយជារួមក្លឹបតៅខីកោមិនរំពឹងថាអាច រឿងបានដល់កម្រិតប៉ុណ្ណាដែរបើទូបីជាយល់ព្រមបន្តកុងត្រាថ្មីពេតមែនគួរឲ្យដឹងផលថាខ្សែការពារកណ្ដាលខាងលើនេះគឺមុនចាចែងកោខេសាល់ភេរកិច្ចសំខាន់ត្រៀមប៉ះជាមួយនឹងក្រុមហងក្រុមលីវើពូលនៅក្នុងវគ្គដាច់ប្រណីពានរង្វាន់ FA Cup ផងដែរ Ronaldo ਨੇ តែស្ម័គ្រជាមួយនឹង Manchester United Cristiano Ronaldo បានយល់ថារដូវកាល2022-2023អាចជាពេលវិលត្រឡប់នៅក្រមរ៉បរបស់ខ្លួននេះបើជើងទៅតាមសារព័ត៌មាន The Telegraph Manchester United នឹងមានការប្រកួតបាល់ទាត់លំដាប់កំពូលរបស់អឺរ៉ុប UEFA Champions League នៅក្នុងរដូវកាលក្រោយនេះក៏ប៉ុន្តែកីឡាករវ័យ37ឆ្នាំរូបនេះគឺមិនចង់ចាញ់ពីក្រមបីសាច់ក្រុមនៅក្នុងរដូវកាលបាល់អបអរបែបនេះនោះទេថ្នាក់ដឹកនាំរបស់ក្រុម Manchester United នឹងអ្នកຈັດការទិញទៅថ្មីលោករីឯដំណឹងគឺមិនត្រូវបានគេរំពឹងថានឹងបញ្ខំឲ្យ កីឡាករជាចារសញ្ជាតិប៉ូទុយហ្គាល់គោរពតាមកិច្ចសន្យារយៈពេល2ឆ្នាំរបស់គាត់នឹងបន្តនៅទឹកដីអ៊ុលត្រាហ្វតសម្រាប់មួយរដូវកាលទៀតនោះទេដូច្នេះវានឹងអាស្រ័យទៅលើរណាល់ដូនៅក្នុងការសម្រេចចិត្តអនាគតរបស់គាត់នៅក្នុងទីផ្សារដោះដូរកីឡាករระดับក្លាយខាំងមុខនេះគ្រីស្ទៀណូរណាល់ដូនឹងជួបពិភាក្សាជាមួយនឹងលោកអេរិក텐ハកនៅពេលដែលគ្រូបង្វឹកសិល្ប៍ហូឡង់បានមកដល់មុនពេលធ្វើការសម្រេចចិត្តចុងក្រោយលើអនាគតរបស់គាត់ Bon headpole ដែលរ িয়াল ម៉ា дри តបោះបង់ចោល哈ឡាន Manchester City បានប្រកាសជាផ្លូវការអំពី ការយកបានខ្សែប្រយុទ្ធ Erling Haaland នឹងតែចូលរួមជាមួយពួកគេនៅដំណាក់កាលនេះបន្ទាប់ពីបានជាដាល់ការប្រំព្រៀងជាមួយនឹងក្រុម Borussia Dortmund ក៏ប៉ុន្តែមុនតែនឹងបាន Haaland Club Mexico បានមានគូប្រជែងដ៏ធំមួយគឺ Real Madrid ក៏ប៉ុន្តែក្លឹបយក Espanha មួយនេះគឺมันបានដាក់សំណើទៅខ្សែប្រយុទ្ធសញ្ជាតិ Norwegian នេះហើយបើយើងទៅតាមប្រភពសារព័ត៌មានពីប្រទេស Espanha មកការបានដឹងថា Headball ដ៏ធំបំផុតនោះគឺក្លឹប Espanha បដិទិញលើ Kylian Mbappe ខ្សែប្រយុទ្ធរបស់ក្រុម Paris គឺជាកីឡាករគូលដាទីមួយរបស់ក្រុម Real Madrid ចាប់តាំងពីពួកគេមិនអាចទេខ្សែប្រយុទ្ធរូបនេះចេញពីក្រុម Monaco កាលពីឆ្នាំ 2017ក ontrâ របស់ MP នឹងផាត់កំណត់នេះរដូវកដៅខាងមុខនេះឲ្យពួកគេអាចនាំយកខ្សែប្រយុទ្ធសញ្ជាតិបារាំងទៅកាន់ទឹកដីសាន់ទីហ្គោបេណាប៊ូដោយពុំមានដម្លៃខ្លួនទេដោយសារគម្រោងហេរ៉ាញ់វត្ថុទៅជំរុញឲ្យក្លឹបរបស់លោក Florentino Perez ដែលជាប្រធានគឺជ្រើសរើសយក MP នឹងបោះបង់ចោល Haaland Head Paul ពីរផ្សេងទៀតនោះគឺដោយសារតេកាលេនដ៏ល្អរបស់ Karim Benzema ដែលបានចូលរួមចំណាយឲ្យក្រុម Real Madrid ក្រុងดำเนินជាង La Liga ជាលើកទី35នឹងបានឡើងទៅកាន់វគ្គនៃក្របខ័ណ្ឌ Champions League Head Paul មួយទៀតដែលកំពុងពិចារណានោះ ការទៀមទាត់ផ្នែកហេរ៉ាញ់វត្ថុដាល់ហាឡាននិងភ្នាក់ងាររបស់គេបានទៀមទាត់ក្រៅតែពីដំឡែកខ្លួនផ្ទេសសម្រាប់ក្រុមប៊ឺសៀដាត់ម៉ាន់ហើយបើទោះបីជារៀលម៉ាត្រីតនៅតែមានភាពខ្លាំងខ្លាផ្នែកហេរ៉ាញ់វត្ថុក៏ប៉ុន្តែកីឡាករឆ្នាំដាល់មានកំណត់ត្រារបូសដ៏គួរឲ្យកត់សម្គាល់អាចនឹងធ្វើឲ្យពួកគេមានភាពស្ទាក់ស្ទើរនៅក្នុងការនាំយកមកជួយក្រុមហាឡានបានខកខានការប្រកួតរយៈពេល3ខែនៅក្នុងระดับកានេះដោយសារតែរបូសនៅក្រុមប៊ឺសៀដាត់ម៉ាន់ ហង្រីប្រាពីឈ្មោះក្រុមដាល់រេអាម៉ាត្រីតខ្លាំងជាងគេអឌិតខ្សែប្រយុទ្ធរបស់ក្រុមបាស្អេឡូណាគឺធីរីហង្រីបានប្រៀបធៀបពីជាស្ដែងរវាងក្រុមយកពីនៅក្នុងប្រទេសអេស្ប៉ាញដែលជាគូប្រជែងដ៏ជួចចត់បំផុតនោះគឺរេអាម៉ាត្រីតនិងបាស្អេឡូណាហង្រីបានបង្ហាញខ្លួនបានចំនួន80ប្រកួតឲ្យក្រុមនេះមានបនហើយរកក្របាល់បាន35គ្រាប់ហើយក្រុមមួយនេះនៅក្នុងចន្លោះឆ្នាំ2007ដល់2010ដូច្នេះលោកចូលច្បាស់អំពីភាពខុសគ្នារវាងក្លឹបទាំងពីរធីរីហង្រីបាននិយាយថារាល់ក្លឹបនៅអឺរ៉ុបទាំងអស់គឺខ្ល បារាំងរូបនេះក៏បានធ្វើការទស្សទាយអំពីការប្រកួតវគ្គដាច់ព្រ័ត្រនៃក្របខ័ណ្ឌ Champions League ដែល Real Madrid ត្រូវប្រ ta តាំងជាមួយនឹងក្រុមហង្រំ Liverpool នាថ្ងៃទី28ខែឧសភាលោកបានបញ្ជាក់ទៀតថាការយកឃើញផ្ទាល់ខ្លួនរបស់ខ្ញុំគឺកិត្តថា Liverpool នឹងឈ្នះពានរង្វាន់ Champions League ពួកគេគឺក្លាំងជាង Real Madrid នៅក្នុងពេលបច្ចុប្បន្ននេះដើម្បីធ្វើឲ្យការប្រកួតវគ្គដាច់ព្រ័ត្រនៃក្របខ័ណ្ឌ Champions League កាន់តែគួរឲ្យចាប់អារម្មណ៍នោះគឺកីឡាករពីររូបដែលមានប្រៀបនៅក្នុងការឈ្នះពានរង្វាន់ Ballon d'Or ពលគឺ Sadio <Sanly> Mane និង Karim Benzema Datman ក្រុមនេះចំនួនតម្លៃរបស់ Haaland ហើយ Club Borussia Dortmund បានប្រកាសថាបានចৌហត្ថលេខាលើកីឡាករសញ្ជាតិអាលម៉ង់ Karim Adeyemi ពីក្រុម Salber ក្រោយប្រកាសអំពីការចែកចាញ់របស់កីឡាករ Erling Haaland ដែលទៅចូលរួមជាមួយនឹងក្រុម Manchester City Adeyemi គឺជាអ្នកគមត្រូលរបស់ក្រុម Borussia Dortmund មួយរូបចាប់តាំងពីក្មេងមកហើយគេក៏បានធ្វើតេស្តសុខភាពដោយជោគជ័យកាលពីថ្ងៃអង្គារនឹងបានស៊ីញេកុងត្រាក់រយៈពេល5ឆ្នាំជាមួយនឹង Club នៅក្នុងក្របខ័ណ្ឌ Bundesliga ដែលត្រូវបាន ريكا ចំណាយ30លានអឺរ៉ូលើតម្លៃផ្ទេររបស់គេកីឡាករវ័យ20ឆ្នាំត្រូវបានគេប្រកាស ថាចូលរួមជាមួយនឹងក្រុមដອດម៉ុននៅក្នុងរយៈពេល1ម៉ោងបន្ទាប់ពី Manchester City ប្រកាសអំពីការព្រមព្រៀងជាមួយនឹង Haaland 2ក្លឹបអាល្លឺម៉ង់នៅក្នុងដំណាក់រដូវកាលនេះ Adeyemi គឺជាកីឡាករទី3ដែលដອດម៉ុននាំចូលក្រុមមុនពេលបើករដូវកាលនៅក្នុងទីផ្សារដោះដូរកីឡាករជាផ្លូវការបន្ទាប់ពី Nicolas Seleing និង Nico Schlotterbeck បានចូលរួម ត្រាបូលកាមរបស់ហាឡានគឺខ្ពស់ជាងឌីប្រ៊ុណេនិងរណាល់ដូទទីទៀតក្រុមពេជ្រដាច់ឆ្នាំរបស់ក្រុមដតម៉ុនទីបំផុតបានសម្ raí ផ្ទៃទៅជួយរួមជាមួយនឹងក្លឹប Manchester City ជាមួយនឹងសិផលភាពកុងត្រាដល់ចុងខែមិថុនា2027ការពេនេះគឺដំណើរការទៅបានដោយភ្នាក់ងារក្លឹប மே ខ ிய ូយល់ព្រមទូទាត់ដម្លៃផ្ដាច់កុងត្រា64លានផោនមកកាន់ក្លឹបអាណាព្យាបាលឱ្យគាត់សម្ raí កិច្ចប្រឹងប្រែង ផ្លៃពលកម្មរួចរាល់រវាងភេគីក្លឹបកីឡាកបតលមានព្រីមិតជាច្រានងឿងឆ្ងល់អំពីប្រាប់ពលកម្មដែលកីឡាករសញ្ជាតិណូវេទទួលបានប្រាក់បាអសុំមួយដងចេះតែឃើញពីជាចាំអារាមនេះជាចាំអារាមនោះអែឆប់ឈូឥឡូវនេះយើងមកដឹងច្បាស់ហើយអំពីសពលភាពក ontract គឺ5ឆ្នាំសម្រាប់ដារ៉ាបាល់ទាត់វៃ21ឆ្នាំបានក្លាយជាកីឡាករស៊ីថ្លៃបំផុតនៅក្នុងក្របខ័ណ្ឌ프리មលីកព្រូទទួលបានរហូតដល់21លានផោននៅក្នុងមួយរដូវកាលក្រុមនេះគឺច្រានជាង Kevin De Bruyne ដែលជាដារ៉ាឆ្នាំប្រចាំក្លឹប Manchester City ផ្ទាល់ក៏ដូចជាកម្ពូលកីឡាករនៅក្នុងក្រុម Manchester United គឺ នៅរណាល់ដូដែលទទួលបានត្រឹមតែ20លានផោនតៃបណទៅទៅនឹងប្រាក់ពលកម្មដ៏ច្រើនលើសលប់សម្រាប់កីឡាករ哈蘭ក៏មានអំឡ័យផ្នែកក ontract ថ្មីផងដែរនោះគឺ75លានអឺរ៉ូសម្រាប់ភាគីក្លឹបដតៃទីណាដែលចង់នាំយកខ្សែប្រយុទ្ធរូបនេះចេញពីទឹកដី Etihad Stadium នេះពេលខងមុខនេះគួរបញ្ជាក់ផងថាកម្មមកដតរបស់哈蘭គឺជាចន្លោះសំខាន់ដែរដល់ Manchester City កំពុងតែខ្វះខាតពលគឺខ្សែប្រយុទ្ធដល់ពេញលក្ខណៈមួយស្ថិតិរបស់គេជាមួយនឹងក្រុម Borussia Dortmund បង្ហាញខ្លួនបាន88ប្រកួតរកគ្រាប់បាល់បាន85គ្រាប់អញ្ចឹងចាំម នេះទឹកដីអង់គ្លេសតែគេធ្វើបានល្អគម្រិតណា កីឡាករបាសេឡូណារ៉ូឌុលក្រោយបបកបាល់ជាមួយនឹងមិត្តរួមក្រុមខ្សែការពាររបស់ក្រុមបាសេឡូណាគឺកីឡាកររ៉ូណាល់អារូជេត្រូវបានបញ្ជូនទៅកាន់ទីពេទ្យបន្ទាប់ពីដេញដួងនៅលើទីលាននៅខាងក្នុងការប្រកួតទល់ជាមួយនឹងក្រុមសាល់តាវិโกក្នុងក្របខណ្ឌឡាលីហ្ការបស់អេស្ប៉ាញកីឡាករវ័យ23ឆ្នាំបានទទួលរងរបួសដោយសារតែប៉ះទង្គិចក្បាលគ្នាជាមួយនឹងមិត្តរួមក្រុមរបស់គេគឺកាវីអំឡុងពេលដែលបាសេឡូណាកំពុងនាំមុខសាល់តាវិโกបីទុននាំមុខនេះកីឡដ្ឋានខេមនុអារូជេត្រូវបានសង្គ្រោះជាច្រៅនេតិលើទីលានមុនពេលដែលបញ្ជូនឡើងទៅកាន់ឡានពេទ្យចិញ្ចឹមក្រៅមុននឹង ចាប់ការប្រកួតបាសេឡូណាបានយកឈ្នះសែលតាវីโก3-1 3គ្រាប់របស់ក្រុមរបស់លោកសាវីធ្វើបានដោយខ្សែប្រយុទ្ធមេមភីសឌីផេ1គ្រាប់និងអ៊ូបាម៉ាយ៉ាំង2គ្រាប់ម្នាក់ឯងក្រោយបញ្ចប់ការប្រកួតសាវីក៏បានប៉ះអំពីអាការៈរបស់អារិជោថាគេបានដឹងខ្លួនវិញហើយត្រូវចំណាយពេលមួយយប់នៅក្នុងមន្ទីរពេទ្យក៏ប៉ុន្តែគេបានគេចផុតអំពីគ្រោះថ្នាក់ហើយ Liverpool បន្តក្តីសង្ឃឹមដើម្បីប្រជែងពានហងក្រហម Liverpool បានយកឈ្នះទៅលើក្រុម Aston Villa នៅក្នុងលទ្ធផល2-1នៅក្នុងការប្រកួតសប្តាហ៍ទី36នៃរដូវកាល Premier League សម្រាប់ការប្រកួតនេះផងដែរក្រុមហងក្រហមនៅតែធ្វើបានល្អដដែលបទទូបីជាការប្រកួតមុនពួកគេបានលេងត្រឹមតែស្មើគ្នាជាមួយនឹងក្រុម Monkhali United Tottenham នៅក្នុងលទ្ធផល1-1កាលដោយមួយវិញទៀតនៅក្នុងការប្រកួតនេះក្រុម Aston Villa គឺជាអ្នកបើកការនាំមុខមុនទីផ្ងតែក៏ត្រូវបានក្រុមហងក្រហម Liverpool វាយបកវិញរហូតតាមស្មើនឹងយកឈ្នះបានបន្ថែមទៀតផងជាមួយនឹងការ ជុកគ្នាកការប្រកួតនេះផងដែរបានធ្វើឲ្យក្រុមរបស់ जोगen Club មានបន្ទុកសម្បើគ្នាជាមួយនឹងក្រុម Manchester City ហើយតែចូលនៅចំណាត់ថ្នាក់ទី2ដដែលព្រោះចាញ់ក្របាល់នឹងលើមួយប្រកួតនៅក្នុងដៃទីត जोगen Club បានហៅឱកាសប្រកួតនេះថាគឺជាការប្រកួតមួយដែលបញ្បង្ហាញថា Liverpool នៅតែមិនបោះបង់ក្តីស희ម័យចលនៅក្នុងការឈានពីរង្វាន់ Premier League ឡើយក្រុមនឹងប្រជែងរហូតដល់ប្រកួតចុងក្រោយតែម្ដងជាមួយនឹងក្រុម Manchester City ដើម្បីដងច្បាស់ថានៅណាគឺជាម្ចាស់ពានពិត្តប្រកួត